សួស្តីអ្នកទាំងអស់គ្នានេះគឺជារូបភាពរបស់ cheese stick ដែលធ្វើបានត្រឹមត្រូវហើយនៅក្នុងរូបភាពបន្ទាប់គឺជា cheese stick ដែរក៏ប៉ុន្តែធ្វើអត់បានត្រឹមត្រូវទេដោយសារខ្វះគន្លឹះបន្តិចបន្តួចចានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីគន្លឹះដែលធ្វើម៉េចដើម្បីឲ្យ cheese stick ផនយើងនឹងទទួលបានលទ្ធផលល្អចាអញ្ចឹងចាំតាមដានមើលទាំងអស់គ្នាណាឥឡូវនេះយើងមកមើលគ្រឿងផ្សំទាំងអស់គ្នាជាដំបូងគឺយើងត្រូវការម្សៅធ្វើនំនឹង100ក្រាមអ្នកទាំងអស់គ្នាអាចប្រើប្រភេទម្សៅ all purpose flour ដូចខ្ញុំអញ្ចឹងបន្ទាប់មកទៀតស្ករស10ក្រាមរួចហើយទឹកដោះគោស្រស់ធម្មតានឹង110 ml ពងមាន់1គ្រាប់រួចហើយគឺយើងត្រូវវាយគ្រឿងផ្សំទាំងអស់នោះឲ្យវារលាយចូលគ្នាល្អបន្ទាប់មកទៀតគឺយើងត្រូវយកឈីសបន្ទះឬមួយក៏បងប្អូនអាចប្រើប្រភេទឈីស mozzarella ក៏បានដែរចារួចហើយគឺបងប្អូនត្រូវយកឈីសបន្ទះនេះមកត្រួតលើគ្នាអញ្ចឹងនៅក្នុងនេះគឺខ្ញុំប្រើចំនួន5បន្ទះប្រសិនបើបងប្អូនចង់ប្រើតិចជាងនឹងក៏បានដែរអញ្ចឹងគ្រាន់តែនំផនយើងវាចេញតូចហើយនឹងធំតែប៉ុណ្ណោះឯងរួចហើយគឺយើងត្រូវកាត់ឈីសនោះជាទ្រវែងតូចចានេះគឺជាកំទេចនំប៉័ងចាឥឡូវនេះគ្រឿងផ្សំរបស់យើងគឺបានត្រៀមរួចរាល់ហើយតោះអញ្ចឹងយើងមកចាប់ផ្ដើមចៀននំទាំងអស់គ្នាអញ្ចឹងជាដំបូងគឺបងប្អូនត្រូវយកដុំឈីសនោះមកប្រឡាក់ជាមួយម្សៅដែលយើងបានលាយអំបាញ់មិញហ្នឹងរួចហើយគឺយើងត្រូវយកដុំឈីសដែលប្រឡាក់ជាមួយនឹងម្សៅរួចហ្នឹងទៅដាក់ចូលទៅក្នុងកំទេចនំប៉័ងពេលនេះគឺយើងអាចលុញវាឲ្យទៅជារាងមូលបានហើយចំពោះកំទេចនំប៉័ងវិញគឺយើងត្រូវប្រើបរិមាណច្រើនគួរសមទើបយើងអាចលុញឈីសផនយើងបានចេញរូបរាងស្អាតចាឥឡូវនេះគឺយើងអាចមកចាប់ផ្ដើមចៀនបានហើយអញ្ចឹងកន្លែងនេះគឺជាគន្លឹះដែលសំខាន់បំផុតដើម្បីឲ្យ cheese stick ផនយើងចេញមករសជាតិក៏ឆ្ងាញ់ស្រួយក៏ស្រួយហើយមានរូបរាងស្អាតទៀតបរិមាណប្រេងឆាវិញគឺយើងប្រើច្រើនហើយមុននឹងយើងដាក់នំឈីសផនយើងចូលទៅគឺចាំបាច់ត្រូវតែបើកភ្លើងឲ្យខ្លាំងហើយខ្លាញ់ផនយើងឬក៏ប្រេងឆារបស់យើងនឹងត្រូវឲ្យក្តៅខ្លាំងដូចគ្នាចាអញ្ចឹងនេះគឺជាគន្លឹះបងប្អូនត្រូវរងចាំឲ្យខ្លាញ់យើងឬក៏ប្រេងឆាផនយើងឡើងក្តៅខ្លាំងមែនតែនចាំដាក់ cheese stick ផនយើងចូលទៅហើយក្នុងការចម្អិននេះគឺយើងប្រើពេលខ្លីមែនតែនត្រឹមតែ30ទៅ50វិនាទីតែប៉ុណ្ណោះបើមិនអញ្ចឹងទេឈីផនយើងនឹងធ្លាយបែកចេញមកហើយ
គុណលើក្នុងការធ្វើនំនេះឲ្យបានល្អគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងថ្ងៃនេះប្រសិនបើយើងដឹងរឿងតិចតួចនេះយើងនឹងធ្វើនំដែលមានរសជាតិក៏ឆ្ងាញ់ស្រួយក៏ស្រួយរូបរាងក៏ស្អាតអ្នកទាំងអស់គ្នាអាចសាកល្បងធ្វើនំនេះបានហើយក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយកុំភ្លេចជួយ like share និង subscribe ផងអរគុណច្រើន